យ៉ាងហុចណាស់អ្នករត់마រ៉ាតុង21នាក់បានស្លំក្នុងអាកាសធាតុដ៏អាក្រក់នៅប្រទេសចិន. ViComm ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា.ការរត់마រ៉ាតុងមួយនៅភៀកពីយွမ်នៃខេត្តគានស៊ូប្រទេសចិនបានខ្លាយជាការប្រយុទ្ធដើម្បីការរស់រៀនមានជីវិតបន្ទាប់ពីមានព្រិលតកក់ដ៏ត្រជាក់និងមានខ្យល់បក់ខ្លាំងបានបក់បោកនៅទីលានប្រណាំងកម្ពស់ខ្ពស់ដែលបណ្ដាលឲ្យមនុស្សយ៉ាងហុចណាស់21នាក់បានស្លំការប្រណាំងចាប់ផ្ដើមនៅព្រឹកថ្ងៃសៅរ៍ នៅជិនថៃ Yellow River Stone Forest ដែលជាកន្លែងតាក់ទឹមភ្នូទេសចរណ៍និងឧឈិនដែលមានផ្ទៃក្រឡាប្រហែលជា50គីឡូម៉ែត្រក្រឡាស្ថិតនៅភខអាខ្នេនៃតំបន់ជិនថៃនៅក្នុងខេត្តកាន់ស៊ូនៅម៉ងប្រហែលជាមួយរេសៀលនៅថ្ងៃសៅរ៍អ្វីៗបានចាប់ផ្ដើមមានភៀបស្រឡាំងកាំងក្នុងរយៈចម្ងាយជាង100គីឡូម៉ែត្រអ្នកចូលរួមដែលជាកីឡាករបានឈានដល់ដំណាក់កាល20ទៅ31គីឡូម៉ែត្រត្រូវបានទទួលរួមនៅទឹកភ្លៀងដ៏ត្រជាក់រួមជាមួយព្រិលនិងខ្យល់បក់ខ្លាំង ការផ្លាស់ប្តូរអាកាសធាតុភ្លាមៗត្រូវបានគេរាយការថាបណ្តាលឲ្យមានការថយចុះកម្ដៅចំពោះអ្នកចូលរួមជាច្រើននៅក្នុងម៉ារ៉ាតុងដែលមានមនុស្សសរុប172នាក់ព្រឹត្តិការណ៍នេះត្រូវបានប្រកាសជាជាហេតុបន្ទាប់ពីអ្នករៀបចំបានបាត់បង់ទំនាក់ទំនងជាមួយនឹងសមាជិកជាច្រើនក្នុងការប្រណាំងអ្នកជួយសង្គ្រោះជាង1200នាក់បានចូលរួមនៅក្នុងការស្វែងរកមនុស្សដែលបានបាត់ខ្លួនគ្រឿងចក្រធុនធ្ងន់នៅក្នុងរថយន្តជាច្រើនគ្រឿងត្រូវបានគេប្រទះឃើញនៅកន្លែងកើតហេតុកិច្ចខិតខំប្រឹងប្រែងនេះត្រូវបានរៀបរៀងដោយស្ថានភាពដីថ្មនិងអាកាសធាតុ បញ្ហាកន្តិតគន់ធ្ងោគឺការរអិលបាក់ដីបានវិប្រហាតំបន់ភ្លេមភ្លេមបន្តពីការធ្លាក់ចុះនៃសេដ្ឋនភិមដែលធ្វើឲ្យស្មុកស្មိုင်းដល់ការស្វែងរងយោងតាមប្រព័ន្ធផ្សព្វផ្សាយចិនបានឲ្យដឹងថាគិតត្រឹមប្រតិតថ្ងៃអាទិត្យមនុស្សចំនួន151នាក់ត្រូវបានគេកំណត់ទីតាំងនិងត្រូវបានបញ្ជាក់ថាមានសវត្ថិភិមខណៈដែលមនុស្ស8នាក់បានរងរបួសវ៉ៃខេមជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា Foodpanda ដឹកជញ្ជូនលើពីអាហារមេគុងឡែនផ្ដល់ជីវិតជោគជ័យនិងរីករាយនៅទីនេះអ៊ុលត្រាវីតាមីន C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំ